លោកវិបាលតូចធំបានប្រោះព្រំបន្ទុំយកជ័យពិសិដ្ឋីពលីកាទៀនពរទៀនជ័យដល់កូនប្រុសកូនស្រីដើម្បីចម្រុងចម្រើនកិសាកិសីអអ្នកទាំងពីរកើតមាសកើតប្រាក់មានការតិចតិជុំរួមរស់នៅជាមួយគ្នាបានសុខបានចម្រើនដូច្នេះមួយប្រុសមួយស្រីបានលើកហត្ថាទាំងគូកំបងអញ្ជលីដើម្បីសុំកម្មាទោសអំពីសំណាក់លោកដែលមានគុណទាំង4អំពីសំណាក់លោកតាលោកយាយឯកឧត្តមលោកជំទាវភ្ញៀវកិត្តិយសក្រុមគ្រួសារទាំងអស់សូមមេត្តាអធិស្ឋានសូមឲ្យក្មួយប្រុសក្មួយស្រីព្រមទាំងអមសងខាងលោកបានអង្គុយទីនេះនិងធ្វើពិធីចម្រុងចម្រើនកេសាកេសីដល់កូនប្រុសកូនស្រីនមោតាសៈភគវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោរតោសម្មាសម្ពុទ្ធស្សៈនមោតាសៈភគវៈតោរហតោសម្មាសម្ពុទ្ធស្សៈសកត្វាពុទ្ធរតនំអោសថੰឧត្តមងវរងតាំងទេវមនុស្សសានំពុទ្ធតេចេនសោធនានសន្តបតវាសពេទុក្ខាវូបសមេតេសកត្វាធម្មរតនំអោសថੰឧត្តមងវរងបរិលាហោបសមនំធម្មតេចេនសោធនានសន្តបតវាសពេពយាវូបសមេតេសកត្វាសង្ឃរតនំអោសថੰឧត្តមងវរងតាំងអាវណាយ៉ាងបាណៃយ៉ាងសង្កតេជានសោទនានសន្តបតវាសពេរោគាវូបសមេតេភវតុសពមគ្រាំងរខន្តសពទេវតាសពពុទ្ធាសពធម្មាសពសង្ឃានុភាវេនស្ទាសោថៃវន្តេអ្នកខត្តយកភូតានੰបាបកហនវិរណាបរតាសានុភាវេនហន្តវតេសੰឧបតវេទទួលសាធុកូនឥឡូវនេះសូមប្រគល់ភិរៈជូនទេពអប្សរទាំង5ព្រះអង្គដើម្បីពុតពេនរំបាច់ផ្កាជូនកូនប្រុសកូនស្រីមេដាបិតាទាំង4លោកតាលោកយាយទាំងអស់ឲ្យបានសេចក្តីសុខចម្រុងចម្រើនរួចរាល់អស់ហើយសូមប្រគល់ភិរៈជូនក្រុមដូតន្ត្រីឲ្យលោកបានជាតំណាងកទេវរាជស្ដេចទេពតាចាត់តាំងទេពតាផ្លុងតុងទេពអប្សរឲ្យលោកបានហែហោមអមដំណើរគ្រឿងបរិខាទឹកចុះមកធ្វើពិធីចម្រុងចម្រើនកេសាកេសីដល់កូនប្រុសកូនស្រីដូចតទៅ រតនតយសវន្តាមិហੰសូមតាំងចេតនាថ្វាយបង្គំនមត្ថរតនតយសវន្តាមិហੰសូមតាំងចេតនាថ្វាយបង្គំអង្គព្រះពុទ្ធធម៌ដែលលោកជាធំព្រះសង្ឃឧត្តមរតនត្រ័យរលឹកនឹកគុណមេដាបិតាគ្រូបាអាចារ្យគុណថ្លាប្រពៃខ្ញុំសូមនឹកគុណមេដាបិតាគ្រូបាអាចារ្យគុណថ្លាប្រពៃគុណតួអក្សរាទាំង33នឹងម្ចាស់ទឹកដីមានចេះស្ដាខ្ញុំបាទលើកហាត់ឡើងគិរវៈគោរពលោកអ្នកជាមេដាបិតាជាពពទេវីពពាចាជាព្រះព្រហ្មាបុត្រាបុត្រីឯកឧត្តមលោកជំទាវអ្នកអុកញ៉ាលោកយាយលោកតាក្នុងរោងជ័យព្រាមបរោហិតបណ្ឌិតកវីអធិបតីលោកគ្រូអាចារ្យខ្ញុំសូមគោរពខាងប៉ារ៉ាឌីល្បីពេញទីខាងសំអាងការបងបងប្អូនប្អូនអ្នកកម្មរាមេក្រូលឺសូស្រួលច្រៀងអាយ៉ៃអហង្ខមាមេអត់ទោសបើសិនជ្រុលជ្រោះខុសខាតសំដីចិត្តសន្តានសន្តោសប្រោសអភ័យអប្រណីដល់ខ្ញុំក្មេងខ្ចីខ្លីបញ្ញាបើមានផ្លាតផ្លាត់ពាក្យពុំសំពាក្យណាច្រឡំដោយក្លឹមខ្សាសន្តានសន្តោសកៃប្រោសកមេត្តាករណាដល់រូបខ្ញុំ បាទផងអញ្ជើញអប្សរច្បវរកញ្ញាអូននៅទីណាឡើងមកជួបបងវេលាដល់ហើយសំសាសងទៅឡើងមកជួបបងណាប្អូនស្រីអញ្ជើញឡើងមកកពន្លកកៃបងកិច្ចការនុនល្អងបងស្រដី ដល់ហើយបង អញ្ជើញឡើងមកពន្លកកៃបងកិច្ចការនេះម្ដងបងនឹងស្ដីនឹងរាយនឹងរាប់ប្រាប់ទៅថ្លៃឲ្យអូនយល់នៃយល់ខ្លឹមសារ ចាចាស្វាគមន៍មុំមកដល់ហើយបងឯងហៅអូនបែបមានការ ដាក់ទីថែមទៅចាក់ពៅមាសបង ចាចាស្វាគមន៍មុំមកដល់ហើយបងឯងហៅអូនបែបមានការការนุ่ងយ៉ាងមិញកិច្ចយ៉ាងណាសូមបងរីកាបង្ហាញ អេ ស្រី ឧកាសੰសុភមសតុរៈមង្គលាជ័យតរែកឯកសួស្ដីឧកាសੰសុភមសតុរៈមង្គលាជ័យតរែកឯកសួស្ដីថ្ងៃនេះជាថ្ងៃមង្គលជ័យកូនប្រុសកូនស្រីនៃលោកមេបាអ្នកបញ្ញពិតកល្យាណីសានមេតនីនិងពេនបញ្ញាជាគូឲ្យកប់ភពវាសនាប៉អិនឲ្យការថាឲ្យពរជ័យឲ្យយើងពីរប្រានបានរៀបចំខ្លួនឲ្យបានសមហើយចោះទៅដីទៅផ្ទះលោកមេបាមហាមានជ័យយកក្រាំងកន្ត្រៃចោះទៅផងអេទៅភូមិសំបុកស្រុកសម្បូរនគរមានជ័យណានួនល្អអេនាំក្រាំងកន្ត្រៃអីចុងទៅផងអូននាំផ្លូវបងណាបងអូនស្រីអើយ ចាកិច្ចម្ចាស់បងប្រាប់ម្ចាស់អូនស្ដាប់ឮហើយណាម្ចាស់បង បាទ ថ្វាយបង្គំម្ចាស់បង សាធុសាធុសាធុម្ចាស់អូនរតនតយតេចេនកម្ពុជរដ្ឋអ្នកវាសេណោវិទ្ធឹងវរុលហឹងបបោនសន្តិភាពវញ្ចនីយថាដោយដែកជះនៃគុណបរតនត្រ័យសូមជំនានុជនទាំងឡាយអ្នករស់នៅក្នុងកម្ពុជារដ្ឋបាននៅការអភិវឌ្ឍនិងសុខសន្តិភាពកំបីឃ្លាតคลายទៅជាប្រការដតីឡើយ សាធុសាធុសាធុអូយពរនេះល្អណាស់ម្ចាស់បង សាធុអូន ក្បោះក្បាយណាស់បងណ អឺ យីម្ចាស់បងធ្លាប់បួសអត់បង បាទមិនហ៊ានអួតចេះទេលោកណែជាទីគោរពអាដាមលោកជំទាវជាភ្ញៀវកិត្តិយសលោកគ្រូអ្នកគ្រូពហុសោតត្បិតថ្ងៃនេះដឹងថាអ្នកគ្រូលោកគ្រូអញ្ជើញមកច្រើនណាស់ ចា ជាមិត្តភ័ក្តិរបស់ប៉ាខាងកូនក្រមុំខ្ញុំបាទមិនហ៊ានអួតតែចេះទេក៏ប៉ុន្តែបើសួរថាធ្លាប់បួសធ្លាប់រៀនដែរឬអត់ខ្ញុំបាទហ៊ានឆ្លើយភ្លាមថាខ្ញុំបាទពិតជាធ្លាប់បួសរៀនមែនទៀន អូ បាទ ខ្ញុំឆ្ងល់ថាប្រហែលបងឯងធ្លាប់បួសហើយបងឯងធ្លាប់បួសមែនណា បាទ អូចង់តាមអត់ដឹងច្រើនប្រហែលជាបួសច្រើនភាសា10ទៅ5 10ភាសាឯងមែនទេបង បាទមិនខុសទេខ្ញុំបួសបានរហូតដល់ទៅ7ថ្ងៃឯណោះ ចាហើយតែមួយអាទិត្យទេបង មួយអាទិត្យបួសមិនបានយូរទេទៀនពីក្មេងជាប់រៀននៅបួសក្នុងឥឡូវហ្នឹងបួសគឺថាពេញបំពេញតួនាទីជាឪពុកល្អប្រកបកិច្ចការសមាអាជីវោចិញ្ចឹមជីវិត ចា ឥតប្រព្រឹត្តអ្វីជាទុច្ចរិតទៀតទេខំសាងខ្លួនមកខាង positive គឺខាងបូកណាអូនណា ចាបងចា ខាងវិជ្ជមានហើយលោកមេបាលោកពិភាក្សាគ្នាថ្ងៃនេះលោករៀបការកូនចង់បានល្អណាស់ណោះលោកអាចារ្យណោះយកតាំងឯកឧត្តមសយសរេតមកផងលោកអ៊ំគុណនោះផងអាចារ្យពីរមហានេះអាចារ្យមហាហ្នឹងពីរអូយសំអាងការហ្នឹងមិនយកអន់ទេយកប៉ារ៉ាឌីដែលមានឈ្មោះល្បីទូទាំងប្រជាជាតិចក្រកម្ពុជាឈរលំដាប់ថ្នាក់លេខ1ឯកាមេរ៉ាមើលដូចគេធ្វើសន្និសិទកាសែតចឹងពីខាងផានិតបណេស្ទីឌីយ៉ូ ចា ចុងភៅនោះក៏យកមកល្អល្អឲ្យអ្នកកាត់សក់មិនដឹងពិភាក្សាគ្នាប្រហែលថ្ងៃបានធ្លាក់នៅត្រឹមខ្ញុំទៀតណា ចាអូយបងណាសិតតែគិតណាបង មិនរើសគេនោះអស់ហើយមិនដឹងបានដល់ខ្ញុំមិនក៏មិនទេ អត់ទេសិតចម្រាញ់សិតតែគិតណាវិភាគគ្នា ឬ ណាបង មួយក៏គាត់ចង់បានអ្នកបួសអ្នករៀនមកកាន់កន្ត្រៃមាសក្រាស់ប្រាក់យកមកជូនគាត់ទៀតណាប្រហែលអញ្ចឹងហើយទៀត បាទជំរាបជូនដែរថាខ្ញុំបួសក្នុងរយៈពេលខ្លីមែនប៉ុន្តែខ្ញុំបួសដោយសុចរិតបួសពិតណាស់មិនមែនបួសគ្រាន់តែបំពេញទីថត selfie បង្អួតគ្នាទេទៀនគឺសុំសិលបរិសុទ្ធស្អាតតាមខ្នាតរបស់ព្រះសម្មាសម្ពុទ្ធឥតមានប្រព្រឹត្តអ្វីល្មើសកោងកាចឡើយ ចា បួស7ថ្ងៃតាំងចិត្តស្ងប់បរិសុទ្ធល្អសឹកមកវិញក៏ខ្ញុំនៅសុំសិលជួបនឹងធម៌ដែរទៀនណា អូអញ្ចឹងរាល់ថ្ងៃហ្នឹងមកចាំបងសឹកហើយតែនៅសុំសិលទៀត ខ្ញុំសុំសិលហើយម៉ែ អូយល្អណាស់បង បាទ មួយចុះសុំសិលប្រហែលដែរបង ទេឥឡូវនេះចេះជំរាបបន្តិចបូកាលពីនៅបួសនោះកាន់សិល10ឯណោះ ចា ព្រោះលោកសង្ឃកាន់សិល10អញ្ចឹងបានជាអ្នកយល់សពឃើញលោកសង្ឃច្រើនកាត់ចាក់ខ្ទង់10ទៀត ចាអេហើយចុះនៅតែឋានលើសតដឹងរឿងកតុយលេខដែរនេះបង ឮសូរគេកាត់ចាក់អញ្ចឹង ចឹងហ៎ ហើយដល់ខ្ញុំបាននេះគឺថាជាគេហៅថាបថុជជនមិនមែនជនបថុជញុចទេអ្នកមានក្រហោះអ្នកមានគ្រួសារគឺថាมันអាចកាន់ដល់សិល10បានទេតឹងណាស់ម៉ែ ចា ខ្ញុំអ្នកសិល្បៈផងកាន់តែសិល8មិនបានផងទៀត មិនចឹងបង សិល8ហ្នឹងគឺថាអ្នកសិល្បៈហ្នឹងប៉ះសិក្ខាបទ2ដូចមុខរបរខ្ញុំប៉ះសិក្ខាបទ2ទី1ណច្ចគិតវិតិតវិសោកទេសនាមិលាកន្ធវលេបណៈធិរណៈមណ្ឌនវិភូសនៈឋានានោះលាបក្រែមថែមម្សៅច្រៀងរាំអត់បានទេទៀត អូចឹងអីបងអី អាហើយសិក្ខាបទទី2នោះវិកាលភោជនីយវេរមណីសិក្ខាបទាំងសមាទិយាមិខ្ញុំបាទហ្នឹងគឺថាអ្នកកាត់សក់បើយកបរិភោគអាហារតាមកាលកំណត់ផុតម៉ោង2:10ចប់ចង្ហាន់រោងណាយូរដាច់ចង្ហាន់ អូចឹងគិតសិតតែគិ គិ តណាបង តបាទមជ្ឈមាបដិបទាកាន់ដោយផ្លូវកណ្ដាលខ្ញុំបាទទ្របានត្រឹមសិល5ហៅថានិច្ចសិលម៉ែនិច្ចសិល សាធុឲ្យតែម្ចាស់បងកាន់បានសិល5មានអីខ្លះហើយប សិល ង 5សិក្ខាបទទី1បាណាតិបត្តាវេរមណីសិក្ខាបទាំងសមាទិយាមិមានន័យថាយើងខ្ញុំខ្ញុំប្រកាសអាណាសូមសន្យាជាមត្រៃរដ្ឋជាមួយនឹងព្រះអង្គថាសូមលះបង់នៅកិរិយាបំបត្តិបង់នៅជីវិតសត្វទាំងឡាយទាំងពួង អូប្រែថាអញ្ចឹងចឹងរាល់ថ្ងៃហ្នឹង បាទ ម្ចាស់បងឈប់សម្លាប់សត្វហើ អូ យ យឈប់ហើយម៉ែពី អូយ ដើម ល្អ មិញមកក្មេងច្រឡំបាបប៉ុនច្រឡំគ្នាឥឡូវចាប់ផ្ដើមព្រាលព្រាលហើយ ចា ដើមមកដើរតាក់អាលោកដើរបាញ់ចាបដើរដាក់មងដាក់អញ្ចងដាក់លន់ដាក់ជុចដាក់ទ្រូដាក់លបដាក់លាយបងសណាញ់ដាក់មាញ់មកមកកាផ្លេកូនអ្នកអ្នកស្រុកស្រែទៀតចេះទាំងអស់ឥឡូវនៅចាំទាំងអស់ចាក់ជុចដាក់ត្រីអីសួរយកតែសរសៃសត្វមកខ្ញុំចាក់ខ្ញុំចាក់បានប៉ុន្តែឥឡូវខ្ញុំលះបង់ហើយទៀតលះ ចាសុំសិល5ហើយណា សុំ បង សិលសុំបីតែត្រីចូលដល់ផ្ទះហើយខ្ញុំមិនប៉ះផង ចាហើយមានត្រីអីចូលដល់ក្នុងផ្ទះហ่ะបង យើងអាចារ្យម្ដុំខ្ញុំជើងឯកវាប្លែកពីគេខាងក្រោយទឹកដូចទលេអញ្ចឹងទៀតខាងណាភ្លៀងធំមកទឹកហូរតាមរង្វះត្រីឡើងបជ្រះអស់រង្វះត្រឹមមុខផ្ទះខ្ញុំមិនដឹងទៅណាផ្គុំគ្នាទៅសេកទៅសាចចូលនោះឡើងហ្នឹងឡើងទួលហ្នឹងឡើងដល់ឥតកសែងឡើងដល់ឥតការ៉ូខ្លះចូលក្រោមឡានត្រីខ្លះឡើងដល់ឡៅទឿនោះ ចាអូយចៃតែមានណាបងត្រីណាឡើងដល់ឡើងទឿ ឆ្មាវាពំទៅ ចាអូចុះមិនថាឆ្មាពំទៅប តែ ង ដូចអាចារ្យអញ្ចឹងឡើងអីឡើងទៅបានតែមួយមើទេអត់ហ៊ានប៉ះទេ អូយសត្វតណ្ដែងមែនបង ដែងប៉ុណ្ណេះដែងស្រែ អត់ប៉ះអញ្ចឹងស្ដាយហ៎បង ខ្ញុំយកកញ្ច្រែងដួសទាំងអស់ ចាហើយខ្លួនកាន់សិល5មិនមិនបានយកកញ្ចែងទៅដួស ខ្លាចមុតដៃទៀតព្រោះសិតតណ្ដែងដួសនេះមិនមែនយកធ្វើម្ហូបទេបាណាតិបាតាអត់ដាច់ទេខ្ញុំយកទៅប្រោះទុកស្អែក អូចឹងទេព្រឹកស្អែកឡើងលេងបងអា បាទ ជំរាបម៉ាក់យាយគាត់ដួសត្រីយកប្រុសទុកព្រឹកស្អែកព្រឹកស្អែកឡើងលេង បាទ ថ្ងៃលេងត្រីខ្ញុំទៅលេងផ្ទះបងឯងមិនឈ្ងុយត្រីអំពងម៉េចបង ខ្ញុំអំពងអាមួយឆ្មាពំឡើងទៅឡាវទឿនោះសាកពិសោធន៍ទេ អូឆ្មាមួយអើត្រីមួយហ្នឹង បាទ ហីឈ្ងុយពេញផ្ទះ បិទទ្វារអំពងបើចឹងយើងមិនពិសោធន៍កើត ចឹង អំពងទៅកុំឲ្យបាបលោកឈ្ងុយមែនដែងនោះណាប៉ុន្តែនេះតៃសាកឲ្យមិនបាបទេម្យ៉ាងចាស់ចាស់ហ្នឹងលោកកាន់សិល5លោកមានប្រសាសន៍ចឹងតែអ្នកប្រាជ្ញខ្លះចានៅក្នុងសភៅថាសត្វក្នុងលោកនេះកុំរាប់ដោយសត្វល្អិតមូសសុចអីយើងរាប់តែសត្វក្នុងលោកនេះគឺចែកចេញជាពីរប្រភេទសត្វធំធំណា អូពីរប្រភេទមិនទៅបង គឺសត្វបណ្ដោយផែនដីនិងសត្វទទឹងផែនដីទៀត បដោយទៅតឹងមិនទៅបង សត្វបណ្ដោយផែនដីហ្នឹងគឺសំដៅលើសត្វដែលមានដងខ្លួនផ្ដេកផែនដីនេះស្របផែនដីនេះបណ្ដោយហ្នឹងបណ្ដោយនេះផែនដីអញ្ចឹង ចា នេះបណ្ដោយដូចជាត្រីអណ្ដែងត្រីសត្វដងខ្លួនផ្ដេកផែនដីអញ្ចឹងទាំងអស់ទៀតណា ចា ហើយផ្ទក់ដោយក្រាញ់ដោយកុំថាឡើយដល់គោគោគឺថាដងខ្លួនវានៅតែចឹងយកម៉ែតមកចាក់មកពុំមកទៅចឹងវែងជាងអាឡើងលើណាជ្រូកទាមន់សូម្បីតែពោះវែកខំបើកវែកក៏ដោយក៏អាទៅលើនេះខ្លីជាងអាទៅក្រោយដែរអញ្ចឹងវានៅតែបដោយផែនដីដដែល ចាបងចា ចឹងសត្វអស់នោះកើតមកអ្នកប្រាជ្ញខ្លះលោកថាកើតមកមានកម្មចាំចិញ្ចឹមមនុស្សលោកព្រោះខ្លួនប្រាណយើងត្រូវការប្រូតេីនក្លុយស៊ីតវីតាមីនឡាក់និងឡាក់ ចា ហ្នឹង ហួចចុះសត្វអីទៅតឹងផែនដី សត្ បង វទទឹងផែនដីគឺអត់ធ្វើម្ហូបទេទៀត សត្វអីហើយបង មនុស្សយើង ចាអូ ខុសពីសត្វដទៃឃើញហើយឆឆ្ងក់ត្រង់ឆ្កឹងឡើងលើណា ទៅតឹងផែនដីមែន អត់មានអ្នកណាមកពោបឆ្បាបទេទេអត់ទេ ហើយតើតាឆ្កឹងឡើងលើហើយឡើងលើខ្ពស់ជាងនេះសូម្បីតែ BIG យកម៉ែត្រទៅចាក់ក៏អត់មានអាទៅចេះវែងជាងអាឡើងលើដែរអត់ទេបាទហ្នឹងគឺមនុស្ស ចា សត្វ ចា ទៅតឹងផែនដីសត្វបដោយផែនដីគេដឹងខ្លួនគេ ដឹងខ្លួនមិនចេះបង គេដឹងខ្លួនគេតែត្រូវចិញ្ចឹមមនុស្សដូចទាអីអនឯងដែលស្ដាប់កូនទាយំហ្នឹងមិនទាន់ទាន់ល្មមហូបណាទឹមញាស់ភ្លាមប៉ុណ្ណឹងក៏ដៃប៉ុណ្ណឹងកំពួនដៃហ្នឹងឲ្យសញ្ញាអត់ល្មមហូប អូកូនទាហ្នឹងមែន ហ្នឹងហើយដែលលឺសូទាយំដែរ អូលឺតាកូនទាយំ យំម៉េចម៉េច យំកែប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  ហ្នឹងហើយកែបកែបហ្នឹងភាសាថៃឲ្យរក្សាទុកសិន អូភាសាថៃប្រែ ភា ថា សាថៃ រក្សាទុក កែបហ្នឹងឲ្យទុកខ្មែរយើងក៏មានពាក្យកັບចឹងដែរខ្ចីយកមកប្រើដែរមិនដឹងថៃចៃយើងឲ្យយើងចៃទេកັບលុយកັບអីហ្នឹងណា ចា ចឹងគេថាឲ្យកែបកែបហ្នឹងឲ្យរក្សាទុកសិនហូបមិនទាន់កើតទេចាប់ដើម1គីឡូទាចេះខ្មែរហ่ะ ចេះខ្មែរថាម៉េចបង កាប់កាប់កាប់ អូ កាប់ឃើញទេចាប់ដើមប្រាប់ថាឲ្យសញ្ញា ច្បាស់ចឹងមែនតាបង អឺហ៊ីង ហ៊ីងចេះប្រាប់ដែរ ហ៊ីងស្គមស្គមហ៊ីងធាត់ធាត់ឲ្យសញ្ញាចុងភៅខុសគ្នា អូចែកចែកចេញខុសគ្នាទៀត បាទយើងអាចសម្គាល់តាមសំឡេងឲ្យសញ្ញាឲ្យម៉ូ ហើយស្គមស្គមគេគេឲ្យសំឡេងម៉េច ស្គ បង មស្គមយំធម្មតាអញ្ចឹងអឺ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  យំចឹងមែន អឺអឺហ្នឹងស្គមស្គម ចាចិត្តធាត់ខ្លាញ់ពេញ ធាត់ខ្លាញ់ ហ៎បង ពេញប្រូតេអ៊ីនពេញប្រឹង ចា អាងអាងអាងអាហ្នឹងបាល់អាមេរិកក្រូចឆ្មា អូយចេះតែមានដែរលោកអើយលោកដល់មួយភាចឹងមកដឹងតែច្បាស់មែនណាបង កែប កែបចេះប្រាប់ដែរ ប៉ិនប៉ិនមេជើងអីអត់ទាន់យំទេកែបទានายចាប់ផ្ដើមមកប៉ិនក៏ដៃក្មេងទារសដែកដី ហាសិនកែបហ្នឹងចេះទារសដែកដីទៀត មេឃមិនទាន់ភ្លៀងផងបលឹមរុនមកញ៉ុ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 កសដែកដីគល់លក្ខីលក្ខក្រូចសើចអីទៅ អូនកែបបោកហ៎ ហ្នឹងហើយសិតឲ្យតែយើងតយើងទៀងស្ដាប់បានយល់ ចា មន់ មន់ចេះប្រាប់ដែរ អូប្រាប់ទាំងអស់ប៉ិនខ្ញុំសង្ខេបខ្លីៗមន់ដល់យើងទៀងស្ដាប់ដែរបានដឹងថាមន់ប្រាប់ចុងភៅថាម៉េច ទេខ្ញុំចាំមន់ណាអត់ដឹងថាមន់ចេះនិយាយ ទៅវិញស្ដាប់ខ្ញុំស្ដាប់6ខែបានយល់មន់និយាយថាម៉េច ហើយមន់និយាយថាម៉េចមើលបង តានេះប្រាប់ចុងភៅឲ្យចិត្តភ្លឺទៅផ្ទះស្ដាប់ផ្លឹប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 ទៀងស្ដាប់ឲ្យមែនតើបានដឹងណាពួកគ្នាមិនមែននិយាយមាត់ទេគ្នានិយាយកណាផ្លឹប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 ងើយកឡើងផ្លឹបផ្លឹបស្រស់3ដងបោច អូស្រស់3ដងបោច ណាខ្លះផ្លឹបផ្លឹបផ្លឹបលីងយូរពេកខ្លោច ខ្លាចឆ្ងៀមគោកទឹកលេឆ្ងាញ់ទៀតលោកម្ចាស់ ខ្ញុំធ្វើមិនដូចមន់ទេព្រោះខ្ញុំមិនមែនមន់ អត់ទេប៉ុន្តែបងឯងបកាយណាបងណារៀនសូត្របានជ្រៅជ្រះណាចេះស្ដាប់ភាសាសត្វណាបង ចង់ថាខ្ញុំសត្វហើយមែនទេគ្រាន់តែឲ្យយល់ណា ចា ទៅសិក្ខាបទទី2អ្នកម៉ែអត្តនីទានាវេទ្រព្យសម្បត្តិគេខ្ញុំបានមិនកាន់យកដោយគ្មានការអនុញ្ញាតទេសូម្បីតែផ្លែឈើលោកមេបាឲ្យមកកជើគឺមកកជើនឹងហើយអត់មានផ្សែផ្សំបន្លំយកថែមទេទៀត ចា ភ្លេងខ្មែរខ្ញុំក៏ចឹងដែរព្រោះភ្លេងខ្មែរខ្ញុំមកជាក្រុមគាត់ជា staff ជាបុគ្គលិកមិនមែនយើងចេះតែហៅនេះមួយនោះមួយទេខ្ញុំឲ្យប្រាក់ខែគាត់ ចា ហើយមុននឹងចូលធ្វើការក្រុមខ្ញុំខ្ញុំសិតតែ recruit ឬដាក់ CV cover letter ត្រឹមត្រូវអ្នកភ្លេងខ្ញុំណា ចា ធ្វើតេស្តជំរុះ short list ខ្ញុំឆែកមើល profile ប្រវត្តិរូបភ្លេងខ្មែរអ្នកណាមានប្រពន្ធលក់ទៅលេងភ្លេងវងខ្ញុំទេ ចាថៃគាត់ប្រពន្ធគ្នាលក់ទឹកក្លុកសិនហ្នឹងណាបង អ្នកដតីលក់មិនអីទេតែបើអ្នកភ្លេងមានប្រពន្ធលក់ទឹកក្លុកហើយណាមកដល់រោងការតែងសម្លក់សម្លឹងចិត្តឆ្ងាយមើលចាប់ឆាយបានប៉មមានលមុតខ្វះមង្គុតនៅសេរី អូ អញ្ចឹងមិនអាចយកមកទេព្រោះលពឹសដៃភ័យខ្លួនវាខុសនឹងសិល5ហៅថាអត្តនីទាន ចា អញ្ចឹងណាអសិក្ខាបទទី3កាមេសុមិឆាចារាវេខ្ញុំបាទលៀងជ្រះលះហើយការប្រព្រឹត្តខុសខាងកាមេទៀនឈប់ហើយ អូខាងកាមេបងឯងលៀងលះហ៎ ខ្ញុំឈប់ហើយម៉ែ ទេនៅក្មេងសោះលៀងលះដូចខ្ញុំមិនជឿ ម៉ែអត់ជឿដែរ ចា ខ្ញុំឈប់ប្រព្រឹត្តខុស អូប្រព្រឹត្តហ្នឹងមានខុសមានត្រូវទៀត ព្រះអង្គលោកហាមការប្រព្រឹត្តខុសសិល5ទៀតណាការប្រព្រឹត្តខុសលោកឲ្យហាមឯការប្រព្រឹត្តត្រូវលោកមិនហាមទេបើមិនចឹងអត់មានគូមានសកលមានប្តីមានប្រពន្ធស្ថាគតលោកបដិស្ថានសាសនា5000ព្រះវស្សាឥឡូវទៅបាន2500ជាងងុយទៅធ្វើមិនបានគ្រប់5000ព្រះវស្សាបើមនុស្សលែងស្រឡាញ់គ្នាអស់100ឆ្នាំទៀតផុតពូជមនុស្សអស់ហើយ ចា បើចឹងខ្ញុំរាល់ថ្ងៃនេះប្រព្រឹត្តត្រូវឯប្រព្រឹត្តខុសគឺមានន័យថាទៅពៀនប៉ះពៀលើកូនប្រពន្ធគេអ្នកដទៃហៅថាខុស ចាបងចា ឯប្រព្រឹត្តត្រូវដូចខ្ញុំរាល់ថ្ងៃគឺប្រពន្ធមួយដឹងមួយហៅថាត្រូវទៀត អូយបងឯងស្មោះត្រង់នឹងភរិយាណាបងណាចា ខ្ញុំប្រពន្ធមួយដឹងមួយ ប្រពន្ធមួយដឹងមួយ ដឹងតែមួយហ្នឹងផ្សេងទៀតអត់ណាដឹងទេ ចាហើយថៃមានច្រើនណាអី ខ្ញុំអត់មានប្រព្រឹត្តផ្ដេសផ្ដាស់ផ្សេង2 3ឲ្យអ្នកណាដឹងទេគឺមានតែមួយហ្នឹងទេចា អូបានន័យថាអត់ប្រព្រឹត្តទេ អត់ទេ ត្រូវហើយរឿងដែលយើងមិនធ្វើគ្មានអ្នកណាគេដឹងទេបង អ្នកភូមិបងបានដឹង ចាហើយអ្នកភូមិឯង ឯងដឹងរឿងអី ដឹងមនុស្សបងសុចរិតល្អចេះជួយយកអាសាអ្នកភូមិអ្នកស្រុកមិនចេះឆ្មើងឆ្មៃរឹកកន្ទ្រើងបោសក្លៀកហើយចេះស្មោះត្រង់គេហៅខ្ញុំនឹងថាបរោះគ្រប់លក្ខ អូយអ្នកភូមិហៅមិនបានគេហៅបងឯងប្រុសគ្រប់លក្ខ និយមន័យបរោះគ្រប់លក្ខគឺបរោះទាំងឡាយណាដែលលក្ខគ្រប់រឿង ចាដូចមិនត្រូវបងប្រុសលក្ខគ្រប់រឿងណាប្រុសគ្រប់លក្ខ ប្រុសលក្ខគ្រប់រឿងរឿងគឺសំដៅលើបរោះដែលចេះរក្សាភ្នក់ភ្លើង3 ចា ទី1ភ្លើងពីក្រៅមួម៉ៅនៅកន្លែងធ្វើការខឹងគេយ៉ាងណាក៏មិនត្រូវយកភ្លើងនឹងមកជះកំហឹងដាក់ភរិយាដែលគ្នាធ្វើការផ្ទះរាប់ម៉ឺនចម្ពោះដែរ ត្រូវហើយបង មិនចឹងទេលោកបញ្ញាទេណា លាក់រឿងមិនល្អ យើងខឹងគេនោះរឿងអីមកខឹងគោវាយអាតេះវាអត់ត្រូវជានេះប៉ាណោះអាហ្នឹងលាក់ភ្លើងទី1ណាភ្លើងទី2បរោះនោះចេះគ្រប់គ្រងភ្លើងនៅក្នុងផ្ទះបើវាអន់ចិត្តនេះបន្តិចតួចកុំនាំភ្លើងនឹងចេញទៅក្រៅព្រោះយើងនាំរឿងចេញទៅក្រៅទៅប្រាប់គេគេមិនដែលសរសើរទេថាអូយពូនេះល្អណាស់ចេះហែកគេប្រពន្ធគាត់បានល្អគឺអត់មានទេគេមានតែសើចចំអក ត្រូវហើយបង ទី3បរោះដើមទ្រូង5ហាត់ប្រមាត់5ហ៊ុនចេះចាញ់ប្រពន្ធហៅតលាក់ការឈ្នះចាញ់នៅក្នុងចិត្តពេលខ្លះប្រពន្ធខឹងយើងដឹងតែខ្លួនយើងអត់ខុសក៏ដោយប៉ុន្តែពេលខ្លះអ្នកប្រាជ្ញថាមិនអោយតទេ ចា ព្រោះកំពុងតែខឹងនឹងវែកញែករកហេតុផលក៏ស្ដាប់គ្នាអត់បានដែរចាំតែជាក់ចិត្តចាំចាប់ដៃហើយហៅទៅកន្លែងណាដែលអូនចូលចិត្តរបស់ណាដែលអូនចូលចិត្តញ៉ាំទៅអង្គុយញ៉ាំជុំគ្នារបៀបរ៉ូមែនទិកហើយប្រាប់អូនថាប្រពន្ធសម្លាញ់មាសបងអើយ យេផ្អែមដូចលខោនហើយបង វាស្អីដែរឲ្យគេត្រូវគ្នា ចាចាចាបងចា ថ្ងៃមុនបងមិនតបតនឹងអូនមិនមែនមានន័យថាបងមុខរឹងទេណាអូនព្រោះចាស់ចាស់ច្រើនថាអ្នកអត់តនឹងរឹងអត់ស្ដាប់ទេបានមិនត ចា ប៉ុន្តែបងអត់មែនចឹងទេហើយបងក៏អត់ខុសដែរអូនយល់ច្រឡំហើយបងមិនតព្រោះបងមិនចង់ឲ្យអូនខឹងកាន់តែខ្លាំងព្រោះកាន់តែខឹងបងនិយាយរាយរាប់ប្រាប់ក៏អូនស្ដាប់បងបានដែរអីចេះមួយចេះពីរនិយាយហេតុផលនេះទៅស្ដាប់គ្នាបាន ចាពេលតែជា នេះហើយគឺបរោះគ្រប់លក្ខណាអូនណា ចាចាបងចា ការងារជួយធ្វើប្រពន្ធហើយបំបត្តិនៅហិង្សាទាំងឡាយមានហិង្សាផ្លូវកាយហិង្សាផ្លូវចិត្តហិង្សាផ្លូវសេដ្ឋកិច្ចនិងហិង្សាផ្លូវភេទ4នេះបើអ្នកណាកាន់បានអ្នកនោះឯងគឺហៅថាបរោះគ្រប់លក្ខ ចាបង បងបងនារីនារីសាទរទេយ៉ាងនេះណា សាទរណាបង សាធុអរគុណណាស់ ចា ចាស់ចាស់ផ្ដាំទៀតខ្ញុំគ្រាន់តែជាសៀប័តពិសោធន៍ទេអ្នកបណ្ឌិតបញ្ញានិងកញ្ញាមេតានី ផ្ដាំថាម៉េចបង ផ្ដាំថាបើប្តីប្រពន្ធណាគាត់ថាខុសពីយើងនៅលីវ ចា កាលណាជីវិតយើងនៅមួយតែឯងចង់ធ្វើអីវាស្រេចក្បាលចិត្តច្រើនជាង ចា ទីហោដល់ពេលខ្លះចង់តនេះតនោះសុំតែម៉ែម៉ែឲ្យទៅប្រុយនិយាយពិសេសប្រុសប្រុសហ្នឹងតែហ្មងជួនកាលម៉ែមិនទាន់ឲ្យទៅហងទៅបាត់ហើយបានទេមកក៏មានដែរប្រុសប្រុសណា ចាចាចា ស្អីគេមិនចឹងទេមែនទេលោកបញ្ញាប៉ុន្តែអត់អីទេប្រហែលលោកបញ្ញាមិនដូចខ្ញុំទេ ចា ខ្ញុំពីក្មេងឆ្អែតដែរបានខ្ញុំដឹងដល់ទៅពេលមានពេលខ្លះនោះចាស់ចាស់គាត់ផ្ដាំថាខ្លួនឯងជួនកាលភូតខ្លួនឯងម្នាក់ឯងតែម្នាក់ឯងភូតខ្លួនឯងមកអំពេចហ្នឹង ខ្លួនឯងហ្នឹងកុហកខ្លួនឯងទៀត បាទមែន ហើយកុហកមិនហ៎បង ឥឡូវខ្ញុំលើកឧទាហរណ៍មួយមានពេលខ្លះអាដាមលោកជំទាវនេះអញ្ញាធ្លាប់អញ្ចឹងតាមមើលផ្លាស់កសែងរួចហើយប្រុងចុះទៅងូតទឹកលូកជើងចូលទឹកទឹកត្រជាក់ពេកដកជើងចេញវិញលុបទៅមុខ អូត្រូវហើយបង ភូតខ្លួនឯងមកអំពេចចុះតម្រាំមានគ្នាពីរនាក់វាតលតថ្លៃចុះឡើងនេះយ៉ាងណាទើបនៅសុខគ្នា ចា លោកផ្ដាំថាបើសិនជាខឹងគ្នាយ៉ាងណាក៏ដោយសូមឲ្យលើកបញ្ហាដាក់លើតុសនុកនិងពិភាក្សាអូនអត់ចូលចិត្តឡែងនេះអូនចូលចិត្តឡែងនេះហើយយើងធ្វើអាឡែងគេចូលចិត្តវាលែងអាណាគេមិនចូលចិត្តទៅវាត្រូវហើយ ចាបងចា មួយទៀតផ្ដាំថាបើទោះបីជាងក់ងប្តីប្រពន្ធណាងក់ងដាក់គ្នាយ៉ាងណាក៏ដោយហាមដាច់ខាតមិនត្រូវគេងបែកក្រែពីគ្នាទេបើទោះបីជាបែកខ្នងដាក់គ្នាក៏ដោយចុះក៏គង់តែចិត្តភ្លឺអាចត្រូវវិញគ្នាវិញជាយថាហេតុ ចាអេអមិនដឹងថាគេចិត្តភ្លឺត្រូវគ្នាជាយថាហេតុ ជាប័ណ្ណពិសោធន៍របស់ខ្ញុំ អូចុះគេត្រូវគ្នាមិនហ៎បង ដីប្រពន្ធអូនឯងឆ្លោះគ្នាពីថ្ងៃប៉ុនយប់ឡើងមានតដាច់ចិត្តឯណា ចា គួយគិតណាមិនគួរថាឲ្យគេដែរប៉ុន្តែខឹងពេកដឹងធ្វើមិនឥឡូវនឹងហ៊ានស្ដីរកគេវិញកូនប្រុសដែរខ្លាចអន់ អូគិតក្នុងចិត្តចឹងហ៎ មិនស្ដីរកតែបើហ៊ានតែប៉ះបន្តិចលើចាប់ដៃជាប់លើ អូយ គេបែរតនេះណាគេអ្នកបែរតនោះ ចា នេះចិត្តកូនម៉ែដែរគ្មានខកមិនថាគេញ៉ាត់ញ៉ាត់ចាំស្ដីរកមុនតាប៉ិនជឿហៅអូនហៅបងវិញឥឡូវនេះអត់ព្រមស្ដីរកគ្នាដល់កដាលអាទៀតនោះអារម្មណ៍វិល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 មកមើលណាមកមើលណកខាងប្រុសនោះមកមើលនាំប្រពន្ធទៅលេងណាកោះរងកោះពុះអីសបាយនោះ ហ្នឹង លេងចាប់មកមើលបងស្រឡាញ់អូនណាអូនស្រឡាញ់ដូចនេះស្មានគេផ្សាយបន្តផ្ទាល់អត់ដឹងគេមកមើលបែរមកអូនក៏ស្រឡាញ់បងដែរបង អូយត្រូវគ្នាបដ ாய் កូនមួយទៀត ចាអេ ហើយជួយចាំបាច់បញ្ជា អេចាស់ចាស់ច្រើនថាឆ្លោះគ្នាញឹកកូនច្រើនរឿងហ្នឹងដែររឿងហ្នឹង ចាត្រូវហើយបង្កើតក្រុមគ្រួសារតែមិនមានកូនចៅទេណាបង ចឹងបានសុខសប្បាយប្តីប្រពន្ធចាស់ចាស់ជាពិសេសម្ដាយឪពុកខ្ញុំថាកុំឲ្យក្បត់គ្នាសូម្បីតែបន្តិចក៏ដោយ ចា ដូចពូមួយនោះខ្ញុំនឹកឃើញរឿងគាត់ប៉ិននិយាយបន្តិចណាទៀតណាព្រោះអីមិនចង់និយាយហែកគេគាត់ទេប៉ុន្តែរឿងពិតគួរយកមកពិចារណា ចា មុនការហែកគេគ្នាហ្នឹងឃើញគេបង្ហោះតាម Facebook នោះប្រខូចគេមូលបកាច់គេនេះបង្ហោះតាម Facebook ថានឹងបង្កើតគណៈកម្មការអង្កេតទ្រង់ទ្រាយធំដើម្បីស្វែងរកអ្នកបកកែហែកគេគេដើម្បីផ្ដល់ជូននៅសេវាហែកមាត់ជាសាធារណៈ ចាអូឥឡូវគេបើកសើមគេទ្រង់ទ្រាយធំចឹងផង បាទអានេះកុំប្រាប់ពូហ្នឹងណាខ្ញុំនិយាយតែគ្នាយើងទេ ចាចា ផ្ទះនៅអូអស័យ ហ្នឹងហើយផ្ទះគាត់នៅអូអស័យហ៎ ខូចអត់តែមានកម្មវិធីការអញ្ចឹងណា ចា អត់ឲ្យប្រពន្ធទៅឯងតែទៅធ្វើសក់អូយ20រៀលទៀតអស់ច្រើនណាឯងវិញឯងទៅវិញណាទៅមួយគេមកឯងជិះឡានគេហើយគ្នាគាត់ទៅប្លុកមួយគ្នាហ្នឹងទៅទៅដល់រោងការចងដៃចងអីហូបបញ្ញាប់ចងដៃឲ្យបាត់តាំងម៉ោង7ហើយដំ អាមិនបញ្ញាប់ម៉េចបង ហើយម៉ោងម៉ាន់10បានដល់ផ្ទះ ហើយបានទៅណា រ៉ាអូខេ អូចឹងបានខាត់ប្រពន្ធមិនឲ្យទៅទៅខ្លួនឯង ហើយទៅដល់ផ្ទះវិញខូចណារករឿងប្រពន្ធឲ្យបានមុនខ្លាចប្រពន្ធដីឲ្យ ចា ដល់ធ្វើតម៉ាត់តមួយតម៉ាត់តមួយឯងថៃឯងអូយខ្ញុំធុញខ្ញុំពីថ្ងៃហ្នឹងទៅខ្ញុំឈប់ទៅស៊ីការណាឈប់ហ៎ អូ ចាឯងថៃរាប់ញាតឯងប្រពន្ធអត់ដឹងរឿងហ៎ឯងរាប់ញាតឯងចិត្តតិចតិចឯងចិត្តជាជាថៃថៃមកចាស់ដើមការហ្នឹងសាំហ្មងហៅឯងខាត់ឯងរំឡើង80បត់ជាងងំបានមកហើយគេអត់ដឹងហ្នឹង ឯងទៅបន្ទោសម្ចាស់ការគាត់រំ ទៅពេលអដែលអដែល again and again the same and the same ម្ដងហើយម្ដងទៀតប្រពន្ធចាប់ចំណុចបានដឹងរឿង អូបាយការ មកមិនដល់គេធ្វើកតេកទៅទៅភាសាទៀតអញប្រពន្ធចាក់សោបាត់ គេលេងអាស្ទីលចាស់ទៀត អាស្ទីលចាស់ប្រពន្ធចាក់សោជាប់ ហ្នឹង រុនទ្វាហងហងក៏អត់បើកអើតមើលតាមនៃកញ្ចក់ទៅឃើញផ្លុងផ្លុងភ្លើងចោលបង្អួចបក់ភើយភើយបើគេអត់លឺគេលឺបើគេអត់បើកឲ្យ គេខឹងហីក៏ហត់ទេ ណែដល់វគេមិនអស់ចិត្តមេឃរកភ្លៀងទៀតគាត់ផ្ទះល្វែងហ៎ ចា ដឹងទៅច្រកណាមកណីជ្រៀងវប្រពន្ធ វមកទៅបង គាត់ជ្រៀងមកបត់ណា ចា បើប្រពន្ធគាត់នឹងស្រឡាញ់គាត់ដោយសារគាត់ជ្រៀងព្រោះហើយពូនឹងទៅការ៉ាអូខេដោយសារជ្រៀងព្រោះដែរណា ហ្នឹងហើយ បើកទ្វាបត់ជើងទ្វាហ្នឹង ចាចា បើកទ្វាឲ្យបងផងណាប្រលឹងសិតអឿនហ្នឹងទៀតណា ចាចា ប្រពន្ធអើតមកអត់តហើយមិនក៏បាត់មាត់ស្ងាត់ឈឹងរឿងអ្វីស្រីខឹងនឹងបងណាអូ សតណា មាត់ឡើងពេបឆ្បែប ហ្នឹង បើកមេឃយកភ្លៀងបើកទ្វាសិនមកមៀងស្ងួនភ្លៀងឥឡូវហើយណាស្រស់នឹមនួនបងគេងអាណាទៅ អូយលោកឲ្យលោកមកខ្ញុំជាប្រពន្ធខ្ញុំមិនណិតប្តីហ៎បង ចុះបុំចិត្តនៃណាដាច់ឃើញអញ្ចឹងប្តីមេឃរកភ្លៀងមែនខ្លាចប្តីចាក់សោទ្វាឲ្យអុចសោយើងផ្ទះល្វែងវាមាន2តង់3តង់មាន2តង់នេះណា ចា ទ្វារុញហ្នឹងសិតសលេចសលេចអាកូនមួយហ្នឹងចាក់បានសោ2ចាក់បានមួយហើយក្រឹកដកក្រឹបណេះលឺសបើកទ្វាឲ្យងើបឈរ អូសบายចិត្តប្រពន្ធលែងខឹងបើកទ្វាឲ្យ ប្រពន្ធចាក់សោយូរពេកគ្រាន់ដោះអាមួយទៀតចេញជាងថែមមកឃ្លាទៀតឲ្យប្រពន្ធសบายចិត្ត ចា ទួងអូនជាស្រីបីសាច់ក៏ដោយគេចាក់សោក្រឹបក្រឹបឡើងទៅដេកអស់វិញបាទ អូយលោកម្ចាស់ហើយមិនបានថាគេជាស្រីបីសាច់ នេះប្រូហ្នឹងលោកតាសិនសិមុតជ្រៀងអញ្ចឹងប៉ិនគាត់ទៅថែមខុសកន្លែង អូយរឿងឯងគេមិនខឹងបាត់ទ្វារសមមុខណាគេឲ្យទាំង ហ្នឹងហើយនៅក្រៅផ្ទះហើយលុយចិត្តល្អអស់ហើយអាលុយទៅហូបការគេហ្នឹងហើយនេះប្អូននេះ5រៀលប្អូននេះ10រៀលលិចកើតឆែកកាបូបប្រពន្ធអត់បើកចូលផ្ទះនៅសល់2000លុយខ្មែរ អឺហើយទៅសម្រាប់ណាយប់ហ្នឹង សុំផ្ទះប្រធានភូមិមិនមែនមកយប់ ឲ្យសមមុខឲ្យរៀង ថ្ងៃក្រោយឡើងស្បត់ស្បត់ ចារៀងសមមុខ 3ខែក្រោយប្រពន្ធទៅណាបច្ច័យ4ណាម្ដាយខាងមីងខាងអីណាបានគេបួលនាមសាទៀតអូយទៅវិញថ្ងៃនេះអាកាសល្អវើយ ទៅទៀត ទៅឡាដែល AVC លាយដោះគោឆៅមានណាមានដឹងសវឹងណាផ្អែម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 លេងចុះមកវិញបែកព្រីគេជូនមកដល់ផ្ទះហើយហ្នឹងណា ចា ពូដល់ផ្ទះហើយពូលេងចុះមកធ្វើធីងធងធីងធងអេដូចមិនមែនផ្ទះអញទេវ៉េ អូដាក់ដល់កហើយ មែនផ្ទះមិនផ្ទះហ្នឹងហើយខ្ញុំដប់ពូឯងពីហ្នឹងទៅអញចំណាំច្បាស់ផ្ទះអញបកគោលភ្លើងមួយឥឡូវ2មែនផ្ទះអញ អីដាក់ឃើញផ្ទះខ្លួនឯងប្រេក2ហើយហ្នឹង 2ហើយគេប្រពន្ធគេទឿនដែរគេទៅចោលអស់ទៅនៅធីងធងធីងធងលេខក្រោយឃើញម៉ូតូដប់អង្គុយចាំមួយកាច់ជ្រុងហ្នឹងទៀត ចា គ្នាងោកផងម៉ោង2 10ហើយងោកទៅដល់ផ្ទះកែបម៉ូតូហេម៉ូតូដប់បងជើញទៅណាបងអើដប់អញទៅអូអាស័យ ហ្នឹង ហើយអូអាស័យណាបើគ្នាចាំក្នុងអូអាស័យហ្នឹងគ្នាថាបងហ្នឹងអូអាស័យហ៎បងណែកុំចេះចឹងអញឲ្យលុយ ហ្នឹង អញ្ចឹងគ្នាមិនតាន់ចុះពីលើម៉ូតូហងអោបចកេះអាចទៅតឹងចទល់ពីរនេះអាដាមអោបចកេះក្រឹបលក់នៅហ្នឹងគ្នានេះហៀហៀហៀណាហៀលក់បាទ អូអោបម៉ូតូដប់ ប់លក់លើម៉ូតូ លក់លើម៉ូតូហ្នឹងណាអត់ម៉ួយអត់អីដែរនៅហ្នឹងបានគ្នា2នាក់ អូចឹងទៅបានគ្នា ដោះញាក់ញាក់នៅហ្នឹងបានគ្នា2នាក់ស្រាប់កន្លះម៉ោង ចា កន្លះម៉ោងចុះពីលើម៉ូតូមកញីភ្នែកអើហ្នឹងបានដល់ផ្ទះអញ យ៉ាអូកន្លះម៉ោងយើងស្វាងហ្នឹងហ្នឹងហើយ គ្រាន់នេះគោលភ្លើងមួយសួរអេម៉ូតូដប់យកប្រហែលវៃអញរាល់ដងជិះត្រឹមហ្នឹងតែ40000ទេណាកុំកោអញ ហើយម៉ូតូដប់ថាម៉េចដែរបង ថាម៉េចក៏មើលមុខមើលមុខចង់ស្ដីឲ្យទៀតដែរប៉ុន្តែគ្នាយកទៅធ្វើម៉េចបើគាត់សឡុតដែរខ្លាចពូហ្នឹងដែរ ចា យកទៅយកដល់បន្ទុកដើរតាំងតាំងចិត្តដល់ផ្ទះហ្នឹងបកមកក្រោយវិញ ហើយបកមកធ្វើអី ហើយជិះម៉ូតូអត់គោរពច្បាប់អត់ព្រមពាក់មួកសុវត្ថិភាពសោះហើយ ចាអូ ហើយគ្នាពាក់ទៅណាបើអត់ទៅណាផងហ្នឹងនៅណាមិនស្ដីឲ្យទៀត ស្ដីឲ្យថាម៉េច បើកម៉ូតូកំលៀនលៀនកំរៀនលឿនចឹងពេកអញមិញភ័យណាវឺតវឺត លោកម្ចាស់ម៉ូតូអត់ទាំងដាច់ទទួលពីចុះផងណា អត់ទៅណាផងហ្នឹង ចេះមិនថាគំរូពូនោះអត់ល្អណាបងណ ទៅតសខាបត់មួយទៀតមុខនេះខ្ញុំបាទមិនភូតមិនកុហកទេទៀនលោកម្ចាស់សពថ្ងៃនេះខំប្រឹងកាន់ណាណែបើភូតភូតចេះបាបបាបចេះបាបបងភូតឲ្យគេសើចតែភូតឲ្យគេយំអត់ទេក្នុងករណីលោកអ្នកដែលត្រូវការអាពាហ៍ពិពាហ៍អីខ្លះលោកភ័យខ្លាចដួងសុគីអត់មកតែដួងសុគីម៉ាត់ណាម៉ាត់ដឹងហើយកក់សម្ដីគឺខ្ញុំមិនបំផ្លាញមុខរបរខ្ញុំទេទៀនគ្រាន់តែថាគោលការណ៍របស់ខ្ញុំដូចលេខទូរស័ព្ទអីខ្ញុំអត់ដែលប្រកាសតាមរោងការទេ អញ្ចឹងណាព្រោះមានដូចថាពេលទី1ក្រុមភ្លេងអញ្ចឹងគឺត្រូវមកមុនម៉ោងជានិច្ច ចា ខ្ញុំហ្នឹងសុកចិត្តមកពីព្រឹកមកកាហ្វេនៅក្បែរនេះហើយខាងក្រោយនេះកន្លែងកាហ្វេ DJ DJ នេះហើយហើយបានតែចឹងខ្ញុំអត់ដែលឲ្យយឺតទេមិនឲ្យលោកមេបាចាំទេគឺគោលការណ៍ខ្ញុំច្បាស់ហើយពេលកាត់សក់ខ្ញុំអត់ដែលប្រកាសលេខទូរស័ព្ទទេបើលេខឡានខ្ញុំប្រកាសមែនលេខទូរស័ព្ទសំអាងឯងខ្ញុំប្រកាសជូនមែនតែលេខទូរស័ព្ទខ្ញុំអត់ដែលប្រកាសបើលោកអ្នកត្រូវការអីជានេះចឹងចាំខ្ញុំជូនកាតវិសិតទៀតណាណែមខាតនៅនោះ ជូនជូននៅកន្លែងភ្លេងណា ជូននៅកន្លែងភ្លេងក្រែងលោកអាយដាមលោកជំទាវថាខ្ញុំនឹងរឹករៀងអីថាអូគ្រាន់តែហៅមកអញកត់អត់តាមពិតអត់ទេដូចតលេខដូចខ្ញុំជម្រាបចឹងលេខសំអាងឯងខ្ញុំចេះប្រកាសឲ្យតែលេខផ្ទាល់ខ្លួនខ្ញុំអា017 55 67 25ហ្នឹងគឺខ្ញុំអត់ដែលប្រកាសទេ ចាអូចាជំរាបចាគាត់អត់ដែលប្រកាសទេចា លេខឡាននេះខ្ញុំប្រកាសមកព្រឹកហើយតែបើលេខទូរស័ព្ទផ្ទាល់ខ្លួនលេខគេខ្ញុំចេះប្រកាសតែលេខទូរស័ព្ទផ្ទាល់ខ្លួនអា017 55 67 25ហ្នឹងណាខ្ញុំអត់ដែលប្រកាសទេ017 55 67 25ហ្នឹងជំរាបជូនថាខ្ញុំអត់ដែលប្រកាសមែន ហើយចុះថៃអាចលើមកលើរហអី អត់មានឃើញបងប្អូនណាគាត់ផង ចាចា មួយទៀតសខាបត់បន្តទៀតណាសុរាមេរយៈមជ្ឈប្រមាទដ្ឋានាវេខ្ញុំបាទមិនហូបទៀតទេគ្រឿងអាល់កុហុលទ្រៀងគ្រឿងសុរាមេរ័យខ្ញុំឈប់ហើយអាដាម អូយបងឯងឈប់ផឹកហើយបងឯង បើមិញបានមកជើងពៀនទៅណែខ្ញុំថានេះផងលោកអាចារ្យគាត់ឲ្យប៉ុន្តែខ្ញុំអត់ហូបទេទៀនទទួលយកតែយកទេកាន់យកទុកនោះអត់ហូបទេ ថៃបានអត់ហូបបង អត់តក ចាអូយលោកម្ចាស់ថ្លៃនិយាយដូចអត់និយាយហើយចុះមកមានតក មានតកហូបកូកាអីនោះកាហ្វេឆ្ងាញ់អូកាហ្វេអេមណាស់តែមិញខ្ញុំជលក់នំប៉័ងម្ដងហើយអេមណាស់ ឆ្ងាញ់ណាស់បងចា នឹងលោកម៉ែលោកពុកហើយមិនមែនយកធွာអាមកលេងទេខ្ញុំខំប្រឹងកាន់មែនតែในសុរាមេរយៈហ្នឹងខ្ញុំដាច់ម្ដងម្ដងទៀត មិនចឹងបង ជួនកាលចូលជំនុំចំណោមអ្នកធំអ្នកតូចយើងគោរពគាត់លោកឲ្យគាត់ឲ្យជួនកាលសុគាម្នេះសុគាគាត់ឃើញគាត់ចឹងណាគាត់អត់រឹកអត់រៀងឯណាគាត់ជួនកាលកាយ3អីណាប៉ុន្តែអត់រឹកទេ ចា ឃើញយើងចឹងរស់ទេសុគាម្នេះអូនម្នេះបាទបាទឯដល់បាទអឺឯងឃើញគាត់ឯងតាមទូទស្សន៍និយាយដូចគេចាក់ទឹកចឹងហូរវូមកហីហូបអីអូនណាយើងចាបាទឯដល់បាទចេះចឹងណា ចា អីក្នុងទូទស្សន៍ខ្មៅនៅក្រៅក្មេងល្អអូកណូ អូយគាត់និយាយមែនបងគាត់និយាយមែន គាត់ថា អូគាត់ថាចា ណែអូនអូនគាត់ប្រាប់អង្គរៈណាចាក់ចាក់ចាក់បន្តិចមកចាក់ចាក់ហើយមិនចាក់សដាអីពេញ ចាចាអូស្រាទៀតហ៎ ស្រា អូស្រាស្រាចា ហើយដល់បួលលើកឲ្យយើងទៅប្រកែកមិនរួចអញ្ចឹងដាច់ប៉ិនមុនដាច់សកមាទោស អីកមាទោសថាមកយ៉ាបង ពុទ្ធេយោខលិតោទោសោពុទ្ធោខមាតុតាំងមៈមាំងដាច់ អាមៈមាំងដាច់ដាច់មកកែវហ្មង អត់ទេដាច់សខាបត់ណាដាច់សូរាមេរយៈណាដាច់សិល ស្មានមកដង្ហើមដាច់មកកែវ អូយខ្ញុំណាបើពីក្មេងមែនតែឥឡូវចាញ់ហើយរឿងហ្នឹងដូចថាវាលែងទៅហើយខ្ញុំឥឡូវនិយាយមែនទេខ្សោយខ្សោយហ្មង ABC តែកន្លះគេចង់ស្វឹងឥឡូវ អូយ ABC កន្លះកាត់តែចង់ស្វឹងហ្មង អត់ទេគ្នាទាំងអ្នកភ្លេងទាំងអស់គ្នា អូចិត្ត10នាក់អីហ៎ បាទ ចាល្អណាស់បើបងដាច់បានណាបងណា សាធុដោយការរលឹកនឹកដល់សិល5សូមឲ្យពរជ័យអាដាមលោកជំទាវនាងកញ្ញាលោកប្រុសលោកស្រីអេសរាធិបតីទាំងអស់សូមបានសុខបានសប្បាយជួបព្រះច្បាំងធម៌ទៅទីណាសូមសុខសុវត្ថិភាពគ្រប់ទិសទីគ្រោះកាច់គ្រោះកម្មគ្រោះឆ្នាំគ្រោះចងនេះចេញទៅអាសែសតោអាហោសកម្មល្ងាចមិញកាត់ខាន់ស្លាបានខ្លីពេកបន្ថែមជូនអ្នកម្ដាយតិចសំណូមពរចង់ឲ្យទៅច្រៀងនៅហាងច្រៀងអត់កើតដោយសារជាប់ក្រុងវលីជាវខាន់ស្លាគេមករោងទៀតបន្ទាប់ពីចប់រោងនេះទៅទៀតណា នៅផ្សារហេងលី ណែ ខ្ញុំនិយាយអត់អស់ទេអំពីណោះតាំងពីឪពុកម្ដាយបង្កើតបុត្រាខ្ញុំមានបទពិសោធន៍ណែកូនសិស្សខ្ញុំគេតមាត់ខ្ញុំថាកូនឲ្យខំរៀនដើម្បីតបគុណម៉ែឪគាត់ខំប្រឹងតដាបទៅដួសមុំបានកើតយើងមកហើយកើតមកអំពូលទុកគាត់ដល់ណាទៀតកុំនាំគ្នាបង្ហោះម៉ូតូចូលរៀនវាមានកូនសិស្សមួយគេថាកុំទៅជឿនោះម៉ែឪបង្កើតយើងមកចៃដន្យទេចាហើយកូនសិស្សមួយហ្នឹងតមាត់ជាមួយបងឯងអញ្ចឹងខ្ញុំថាអូនណាបើចៃដន្យមែនដឹងតែមានណាបាច់ធ្វើអីច្រើននេះអាលូតធំលូតធំទេគ្មាននៅទេទៅវិញបាត់ណាអូនមែនហ្នឹងណាម៉ែតមជូរប្រៃហិលវិញគ្រប់បែបយ៉ាងជុំពេលខ្លះគាត់ឈឺគាត់អត់ហ៊ានហូបថ្នាំផងខ្លាចកូននឹងកើតមកអត់គ្រប់លក្ខណៈបើពោះទៅទេវិញអូប៉ារ៉ាអុកហ្មងតាំងឯងដាក់ឲ្យសះកឆាប់ជាណាចាតែម៉ែមានផ្ទៃពោះចាំម៉ែហ៊ានពិសាអីអត់ទេចំណៃចំណុកចាញ់គួកញ័រលហិតលហៃស្គមឃើញស្បែកហេស្អឹងក៏មានដែរអ្នកខ្លះចាញ់ចង់នេះចង់នោះឪពុកនឹងរត់ឆ្លេឆ្លាទៅរកឲ្យម៉ែមែនទេប៉ាចាអ្នកខ្លះចង់អាក្រក់ណាចង់អីគេបងចង់ពពកចាហើយចង់ពពកឲ្យធ្វើមិនបានបានហូបហ៎ដុំភូមិខ្ញុំមួយចង់ពពកយំយំទៅប្តីអាណិតពេកជូនទៅបូកូអូហើយហើយជូនទៅបូកូធ្វើមិនទៅដល់ឡើងដុំលោកយាយមកឡើងលោកតាពពកវិលហ្នឹងឃើញពពករសាត់មកឃើញទេអូអូហាចឹងមកឲ្យឆ្អែតអត់ឆ្អែតអត់មានឆ្អែតទេមកព្រឹកវងងាយមកចេញមកហូបបាយកញ្ចប់បដែលគាត់អស់ចិត្តអស់ចិត្តគាត់នៅធ្វើចឹងហ្នឹងហើយគាត់អស់ចិត្តគាត់ចាឃើញទេលោកឪពុកឃើញទេហើយដឹងកូនគាត់ឈ្មោះអីហ៎ឈ្មោះអីអាមេឃអូដាក់ឈ្មោះស៊ីនឹងចឹងដាក់អាមេឃបណ្ដោយចាយ៉ាងបានមែនមិននិយាយលេងទេអ្នកខ្លះចង់ចឹងណាចាហើយដល់ពេលឪពុកម្ដាយនេះថ្ងៃកើតកូននេះលោកអ្នកដែលខ្លះក៏កើតបានធូររហ័សទៅលោកអ្នកខ្លាំងឈឺពោះ3យប់3ថ្ងៃណោះមែនហ្នឹងបងកូនណាយកូនទាំងឡាយកូនម្ដាយធំណាស់ឪពុកក៏ដូចគ្នាដែរម្ដាយមុតបលាចេញឈាមវម៉ែស្រែកតែមកអូយទេតែថ្ងៃឆ្លងទលេប្រមាណម៉ឺនអូយតម្រាំកើតយើងមកតែម្ដាយទាំងឡាយអត់មានខឹងនឹងកូនគុំតែចាំមើលអញឈឺរិស័យឲ្យចេញផុតអញវ៉ៃអាណានេះអត់មានទេចាមានម្ដាយណាគុំព្រមវិហារធម៌មេត្តាករណាមុទិតាឧបេក្ខាគ្របសង្កត់ជាប់ហើយម្ដាយនៅតែមេត្តាកូនជានិច្ចណោះពេលកើតមកហ្នឹងម្ដាយច្រៀងពេលកាលពីនៅកមុំនៅលីវមិនហ៊ាននិយាយមាត់លឺផងប៉ិនជឿកូនចេះយំម្ដាយចេញចម្រៀងគ្រប់វល់ចាអូច្រៀងពេលកូនចាបាត់អីបាត់អស់កូនដេកលក់ឡើងខ្មាស់គេហើយទៅហើយចាស្វាយចន្ទទីខ្លាយខ្លះទៅមិនធម្មតាទេចាអូយកូនឈឺម្ដងម្ដងកូនទួយវាយំខុសធម្មតាម្ដងម្ដងនោះម៉ែភ័យអស់ហើយពីប្រលប់ឯងខ្លាចអត់សុវត្ថិភាពអីកាលពីមុនមុនមកអត់សុវត្ថិភាពអីចាក់សោទ្វារតាំងម៉ោង7បើមិនជឿអាពងភ័យមកកូនឈឺ3ចេញតាំងកណ្ដាលអាត្រៀតម៉ោងប៉ុន្មានក៏ចេញដែរត្រូវហើយទឹកចិត្តហើយកូនខ្លះហ្នឹងកើតមកធ្វើបាបម៉ែឪទៀតម៉ែឪគិតថាដល់ពេលឆ្លងទលេហើយធូរណាមានធូរឯណានោះយំទល់ទល់ភ្លឺម៉ែឪមិនបានសម្រានក៏មានដែរអញ្ចឹងបានដូនតាយើងដាក់ឈ្មោះកូនតាមរបៀបរបបលក្ខណៈមើលសម្គាល់ឃើញហោខ្ញុំលើកឧទាហរណ៍មួយទៀតណាគេលោឈ្មោះចំអាយដាមលោកជំទាវឈ្មោះអាវ៉ាឈ្មោះវ៉ាឈ្មោះលវៃលវៃឈ្មោះកចែចាឈ្មោះសារ៉ែនឈ្មោះចង្រិតចាសេរីក្រុមហ្នឹងដឹងមិនបានមកហ៎មិនបានឈ្មោះអញ្ចឹងបងជំទាលទល់ទល់ភ្លឺចាអូយដែរស្ងាត់ហើយលោកម្ចាស់អាវ៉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 ាលវៃនោះអញ្ចឹងវៃនៅមានមួយឈុតទៀតមួយឈុតទៀតឈ្មោះអីបងសុំទោសម្ដងទៀតចាកញលោចំឈ្មោះអាយដាមលោកជំទាវខ្ញុំឧទាហរណ៍ជាទូទៅទេអត់ដឹងទេទៀតចាឈ្មោះអាសុកអសុកបងឯងតាបងហ្នឹងខ្ញុំថាខ្លួនឯងបានមុនគេចាសុកឈ្មោះសល់សល់ឈ្មោះរស់រស់ឈ្មោះគង់គង់ឈ្មោះជាបើស្រីយកកាឈ្មោះកទ្របអីមានតែចិត្តផ្ទះខ្ញុំហ៎បងកទ្របហ្នឹងហើយមិនបានម៉ែឲ្យដាក់ឈ្មោះចឹងឲ្យមិនឈ្មោះចឹងបងពួកហ្នឹងមកក្រុមហ្នឹងមកក្រុមហ្នឹងកើតមកយកគុណធបុប្ផាធ្វើម៉ួយចាអូឈឺច្រើន ដាក់ឈ្មោះអាគង់នេះឲ្យវានៅគង់ហ្នឹងដាក់ឈ្មោះអាសល់កុំឲ្យវាបាត់ឲ្យវានៅសល់ដាក់កទ្របហ្នឹងថាទ្របរបស់គាត់ទេកុំយករបស់គាត់ទៅគាត់ដាក់សិតតែគិតណាបងកូនខ្លះវិញធំឡើងរករឿងម៉ែរករឿងម៉េចបងម៉ែដាក់ឈ្មោះខ្ញុំហាឡើងស្រែស្រែណាអាសុកគេបើបង្អាប់ខ្ញុំថាខ្ញុំស្វាចឹងហើយម៉ែកូនស្ដីឲ្យចឹងអត់ខឹងណាញឹមញឹមមិនចង់បានឈ្មោះម៉េចលោកកូនហ្នឹងណាលោកកូនគេថាម៉ែមិនមើលត្រេមុខខ្ញុំទេអីខ្ញុំទៅស្តេវិនទេបានយកអូសិតស្តេវិនទៀតហ្នឹងហើយហើយស្តេវិនហ្នឹងអាសូរស្អាតមុខដូចអាគោយន្តបុកគល់ខ្វិតចឹងហើយទៅតាមមើលមុខគេទៀតហ្មងហ្នឹងហើយចាប់ដើមនោះចាប់ដើមធំតិចត្រូវតិចទៅសុំលុយម៉ែចាអឺគ្នាគេ3 4 5នាក់នេះប៉ុនំគេប៉ុណ្ណេះ Happy birthday គេពាក់អីស៊ុយៗ Happy birthday to you ម៉ែដើរក្បែរម៉ែថយចេញលុំនំខ្ញុំចាដេញម្ដាយចេញខ្លាលុំនំម៉ែចេញចឹងដោយសារអីដោយសារអត់ដឹងថាថ្ងៃ birthday ហ្នឹងធ្វើក៏ធ្វើចោះធ្វើម៉េចយើងទទួលឥទ្ធិពលគ្នាទៅវិញទៅមកពិភពលោកគេហៅ globalization នគរភាវូបនីយកម្ម cosmopolitan ចម្រុះជាតិសាសន៍យើងធ្វើម៉េចទទួលប៉ុន្តែទទួលខ្ញុំគិតថាចេះទេគំនិតខ្ញុំទេថាបើបានជាធ្វើក៏ធ្វើចោះប៉ុន្តែបើមិនទាន់មានលុយឲ្យម៉ែណាអូនណាថ្វាយអង្គមលោកឪពុកអ្នកម្ដាយឲ្យញឹក ញឹកទៅទេវតាតាមថែរក្សាហើយកូនទាំងឡាយកតញ្ញូអញ្ចឹងបានគេកាត់ខាន់ស្លាងាកមិញហ្នឹងមិនមែនកាត់លេងលេងទេគឺកាត់ក្នុងអត្ថន័យឲ្យកូនពិចារណាអំពីគុណ ចាបង គុណហ្នឹងគឺកតញ្ញូការដឹងគុណម្លេះសំពេលខ្លះអ្នកខ្លះភ័យអត់ចេះគៀតថាអីណាដូចថាឥឡូវគេអ្នកចេះគៀតថាបជាគ្រាប់អីគេដើរក្នុងសមរភូមិអីគេសូត្រគៀតថាបជាគ្រាប់អ្នកអត់ចេះគៀតថាអីសោះក៏អោគុណម៉ែគុណឪជួយខ្ញុំផងអាហ្នឹងហើយគៀតថាភាវនាឲ្យកិច្ចផុតពីគ្រោះថ្នាក់នោះអញ្ចឹងអ្នករលឹកគុណមេដាបេដាទាំងឡាយតែងបានសុខដោយសារមានទេវតាពិនិត្យមើលពីលើមកថាអូអ្នកនេះអ្នកនឹកគុណឪពុកគុណម្ដាយកុំធ្វើបាបវាឲ្យរួចខ្លួនទៅចាដឹងគុណហើយតបគុណទៀតតបគុណនោះអានោះគេហៅថាកតញ្ញូកតវេទីតាតមកឃ្លាទៀតបានន័យថាដឹងគុណហងតបគុណហងដោយបច្ច័យ4សេនាសនៈកលៀនភេសជ្ជៈចៃវរៈបណ្ឌបាតបណ្ឌបាតមានបាយទឹកចឹងចៃវរៈមានខោអាវសោស្បែកខ្សែកគ្រឿងអលង្ការរៀបចំឲ្យគាត់ទៅខ្នើយមុងម៉ាស៊ីនត្រជាក់ដាក់ឲ្យគាត់រៀបចំបានសម្រាប់សម្រានស្រួលទៅកលៀនភេសជ្ជៈថ្នាំបើកម្លាំងកែរោគយ៉ាងណាយកគាត់ទៅពេទ្យទៅមកពេលគាត់ឈឺគាត់ចាប់អីចឹងទៅនេះហើយគឺបច្ច័យ4ចឹងមេដាបេដាមានព្រហ្មវិហារធម៌ចំពោះកូនឯកូនក៏មានកតញ្ញូចំពោះមេដាបេដាដែរវេទីដឹងគុណតបគុណកតញ្ញូតាធម៌កតញ្ញូខន្តីកតញ្ញូជន់កហាដូចណៃលឺមានកតញ្ញូជន់កមានកតញ្ញូជន់កដែរនឹងដឹងគុណម៉ែឪដែរហើយម៉ែឪឲ្យបែកតណាអត់ទៅទេម៉ែខ្ញុំស្រឡាញ់ម៉ែណាខ្ញុំដឹងគុណម៉ែអត់បែកតណាទេចាកូនម៉ែមើលកូនម៉ែមើលទឹកភ្លើងម៉ែចេញទឹកភ្លើងម៉ែចេញអាហ្នឹងកតញ្ញូជន់កអូខ្ញុំចង់ដឹងឯងហ្នឹងមានមែនទេបងសួរបែនបងប្អូនខ្លះចំអាហ្នឹងដឹងហើយបាទសើចខ្លួនឯងដាក់ធ្វើកំឡោះកំមុំឲ្យទុកចៅឲ្យម្ដាយពុកមើលណាសាធុទានជ្រាបជម្រាបអស់លោកអ្នកចោះខ្ញុំបានមិនចេះអីទេគ្រាន់តែថាពេលខ្លះខ្ញុំអានសភៅចំចេះយកមកសៀទៅកុំឲ្យភ្លេចខ្លួនឯងផងទេហើយបើខុសក៏យកយកបោះទៅព្រៃឲ្យខ្ញុំផងតែបើត្រូវយកអនុវត្តប្រើជាការទៅចោះទានអធិស្ឋានមិនមែនតាំងខ្លួនជាព្រាមបរោហិតបណ្ឌិតកវីអីអស់ទេខ្ញុំបាទជាគ្រូបង្រៀនដែរតែគ្រូបង្រៀនភាសាអង់គ្លេសឯកទេសទី1ឯកទេសទី2អក្សរសាស្ត្រខ្មែរឥឡូវច្រៀងតែអាយ៉ៃភ្លេចអស់វិញហើយចាឥឡូវខ្លាចជាគ្រូទៀតណាបងបាទបងឥឡូវក៏ខ្លាចជាគ្រូមួយទៀតនេះសំឆ្នាំមែនទេបរៀនអាយ៉ៃនោះបងអូសិស្សចេះមករៀនខ្ញុំចេះតែបរៀនបរៀនទៅឲ្យតែបានជាប់វប្បធម៌តាមពិតនោះគ្រូមិនសូវចេះទេគេហៅថាអ្នកមិនសូវចេះបរៀនអ្នកចេះតិចចាឲ្យបានយល់ទាំងអស់គ្នាទេអាយ៉ៃអីនោះសិស្សខ្លះហ្នឹងមកផ្ទះខ្ញុំសុំខ្ញុំរៀនអីចឹងហែហូអីចឹងរៀនបានតាមអាទិត្យក៏រត់ចោលគ្រូទៅវិញក៏មានដែរមិនចឹងបងអាយ៉ៃពិបាកច្រៀងសូម្បីតែខ្ញុំច្រៀងរាល់ថ្ងៃហើយនៅមានតាក់ព្រោះមានប្រូលឯណាតែងទុកអាដាមអាំប្រូវីសេគឺនឹកឃើញភ្លាមច្រៀងភ្លាមហ្មងហើយមានច្រើនបទទៀតច្រើនបទទៀតមានកែមចៅមានដុល្លារមានពេខ្លាយមានអីអីហែហូទាំងមានសិស្សមួយចាមកពីតកែវនោះមិនបងបកែបន្តិចខ្ញុំគេជួលអាយ៉ៃទៅប្រទាយមានជ័យដាក់ឲ្យបន្តិចមើលចានេះរោងល្ខោនលោកអង្ញានោះលោកមានលុយតែគាត់ដូចថាស្រឡាញ់វប្បធម៌ណាអូចាចាមានរោងល្ខោនអញ្ចឹងមកហួយរោងល្ខោនគេមិនចងវាំងននបាំងមិនតិចមកមកកណាត់វាំងននមកកណាត់វាំងននមីនីគេណាចាទូអីគេចេញមកហ្នឹងទោះតែគេជន់មើលឃើញទេអានេះវាំងននធំនេះគេមកកឡក់ខាងនេះខ្ញុំជូនសិស្សមកឈរតែហ្នឹងកូនសិស្សខ្ញុំគេចេញផុតមកណាបងប្អូនខាងមុខអត់មានដឹងតែខ្ញុំឈរហ្នឹងទេខ្ញុំឈរលើកម្លាំងចិត្តសិស្សកូនសិស្សមួយថ្ងៃរៀនចុះប៉ាកែម៉េះរៀនឡើងច្រៀងគេថាដូចថាគេឌឺឲ្យខ្ញុំទេថាលោកគ្រូសំលៀងកបិតមុតឲ្យមិនកាប់សាកមើលអេណែបានចំជាអ្នកអាយ៉ៃគេលេងសំដីណាអូនអត់អីទេតើច្រៀងចាគេចេញមកដល់គាត់ទៅចេញផុតខ្ញុំអញលោកគ្រូមនុស្សច្រើនម៉េះចាធម្មតាទេតែលេងអាយ៉ៃមនុស្សច្រើនហ្នឹងអូនឯងកុំធ្វើឃើញថាមានតែឯងហ្មងកូនចានេះគេដល់ភ្លេងច្រៀងខ្ញុំបាទលើកហាត់ចុះឡើងគោរពមករៀមទាំង10ដាក់លើសិរសីគោរពបងប្អូនលោកមើលពីដីញាតមិត្តប្រុសស្រីឲ្យមកត្រៀបត្រាពេលនេះជាពេលចម្រៀងអាយ៉ៃចុះកែឆ្នៃជូនញាតយាយតាសន្តានបងប្អូនជាទីស្នេហាញាតមិត្តយាយតាញាតបងប្អូនចុះឥឡូវពេលនេះល្ងិតដីសូនមានទាំងជីដូនឲ្យនឹងជីតាដែលលោកចាក់អញ្ជើញមកទស្សនាមានទាំងជីតាជើងញ័រណានឹងជីដូនឥឡូវពេលនេះញាតិបងប្អូនមានទាំងជីដូនឯនឹងជីតាលោកចាក់អញ្ជើញមកទស្សនាមានទាំងជីតាឯនឹងជីដូនឥឡូវនេះយប់ល្ងិតសូនមានទាំងជីដូនឯនឹងជីតាអូយចុះជីតាជីដូន3 4ឃ្លាណាព្រមទៅមុខចឹងខ្ញុំស្រែកប្រាប់ថាអូនអាយ៉ៃឆ្លើយឆ្លងអូនឯងជាប់ផងជីដូនជីតាជីតាជីដូនកាលដានទៅមុខហ្នឹងហើយតែគេងាកគ្រូខ្ញុំទឿនឲ្យបញ្ញាប់ចឹងមកអូគ្រូប្រាប់ឲ្យបញ្ញាប់ប្រាប់គេថាឲ្យបញ្ញាប់ពេលវេលាខ្ញុំនឹងក៏ឆាប់ខ្ញុំបាទជគោរពបីញាតបងប្អូនអស់លោកអស់អ្នកជីតាជីដូនញាតមិត្តបងប្អូនជីដូនជីតាលោកចាញ់ជើញមកទស្សនាមានទាំងជីតានិងជីដូនឯលោកពេលនេះយប់ល្ងិតសូនមានទាំងជីដូនឯនឹងជីតាទៀត និយាយពីអត់ផុតជីតាជីដូននឹងសោះត្មង កេះដៃគូស្រីគេហ្នឹងបែបកូនសិស្សមីងយ៉យ ចាចា អាយ៉ៃធម្មតាតខាងប្រុសហៅបានខាងស្រីចេញមកនោះអត់ចាំណាហៅទៅទៅឲ្យទៅរយរំ អូមិនមានអាហើយចេញឯង នាងខ្ញុំមកដល់ហើយសូមជម្រាបសួរបើគួរមិនគួរសូមខាន់អតី អីសំឡេងស្រួយសឹបដោយសារកា នាងខ្ញុំមកដល់ហើយឲ្យមកអូសគ្នាហ្នឹងណា ចាចាមកអូស នាងខ្ញុំមកដល់ហើយសូមជម្រាបសួរបើគួរមិនគួរសូមខន្តីឥឡូវដោយពេលវេលាខ្លីនាងខ្ញុំលើកដៃជម្រាបមកលាចប់ ចាហើយចាំមិនបានខានស្អីមកបញ្ចប់ ចូលមកគ្នាជាប់ផងដូចគ្នាឃើញអាអូនមុខចឹងអាក្រោយទាញគ្នាចុះក្រោយវិញ លោកម្ចាស់ហើយសង្ស័យដៃគូហ្នឹងលើកទី1ដូចគ្នាណាបង អូខេអានេះច្រឡំអូខេទេពអប្សរអូន ចា ឥឡូវយើងគិតតែចុះស្ថានកណ្ដាលទៅព្រោះពេលវេលាយើងក៏សំព្រមល្មមហើយរៀងយូរបន្តិចផងទៀតប៉ិនលោកឯបាថាយូរបន្តិចចុះដើម្បីឲ្យបានពេញបតីលោកអ្នកឯខ្ញុំអ្នកកាត់សក់ហ្នឹងក៏អត់មានទៅ2 3រោងគេដែរឥឡូវនេះខ្ញុំរត់តែមួយរោងមួយរោងទេទៀតពីមុនមកធ្លាប់រត់2រោងបាទឥឡូវឡានក៏ច្រើនម៉ូតូក៏ច្រើននឹងចម្រើននឹងទៅដល់ខ្លាចអត់ទាន់ម៉ោងម្ចាស់រោងការទី2ដាក់កញ្ញឃ្លុះឃ្លុះ អញ្ ចឹងខ្ញុំអត់លោភលន់ទេទៀតលែងលោភហើយមួយថ្ងៃមួយរោងកាន់តែចាស់ហើយទៀតណាកាន់តែចាស់ហើយមួយថ្ងៃមួយរោងមួយថ្ងៃមួយរោងអត់លោភទៀតទេគ្រាន់តែថាឲ្យតម្លៃយើងថែមជាងមុនពាក់កណ្ដាល ចាអេអូចាអត់លោភបន្ថែមតម្លៃហ្នឹង ទៅចុះចុះចុះកណ្ដាលចុះខាងកណ្ដាល តាមម្ចាស់អូនមកបង អីណែយើងចុះកាយទៅដើរយើងធ្វើដំណើរណែយើងហើហោះផងអីណែចុះដល់យើងចាំដើរអូនអើយឥឡូវយើងហើហើយយើងហោះទៅផងអីណែទាំងពីរឲ្យត្រសងហើយគឺអូននឹងបងនាំក្រាំងអោកន្ត្រៃអើយអូនណែនាំលៀបបាយនាំជ័យអើយក៏លោកមេបា ដល់នៅម្ចាស់បងឋានកណ្ដាល ឱកាសល្អណាស់ដូច្នេះយើងខ្ញុំសូមបួងសួងដល់សកទេវរាជាស្ដេចនៃទេវតាសហសនេតោទេវន្ទោទេវតាដែលមាននេតទឹកដល់ទៅរាប់ពាន់យើងខ្ញុំចុះមកដល់ឋានកណ្ដាលហើយសូមព្រះអង្គប្រទាននៅរបស់មានលក្ខកន្ត្រៃមាសក្រាស់ប្រាក់កំបិតកោកាយទឹកសេរី3ប្រការផ្កាចម្ពូព្រឹកសគុណវេរីបំភ្លឺអង្គតម្រង់កេសាដាក់ឲ្យដល់ហត្ថាយើងខ្ញុំខ្ញុំប្រកាសណាឲ្យបានដូចបំណងជាយោលៀបភូសុខោសទ្ធីធននាងរបស់មានលៀបមានជ័យរបស់សេរីដល់ដៃហើយឯណាលោកដែលជាអ្នកមានភពមានវាសនាលោកនៅខាងក្នុងប្រហែលជាលោករេរងចាំយើងខ្ញុំយូរហើយសូមអធិស្ឋានផងទានម្ចាស់ឥឡូវលោកអញ្ជើញចេញមកហើយសូមអញ្ជើញលោកអ្នកភ្លេងរោបត់ណាមួយអមដំណើរទៀតអរគុណសូមអនុញ្ញាតគោរពទានម្ចាស់គោរពលោកគ្រូដ៏ចម្រើនលោកគ្រូមានគុណសម្បត្តិច្រើនណាស់ខាងវប្បធម៌ជួយច្រើនណាស់ឥឡូវលោកមកជួយខាងការងារវប្បធម៌ទំនៀមទម្លាប់ទៀតយើងខ្ញុំសូមអនុញ្ញាតគោរពលោកគ្រូ សាធុលើកដៃថ្វាយព្រះដោយអ្នកទាំងពីរបានចូលមកដល់ទីនេះក៏បានប្រកបប្រកាសហើយសូមសួរថាអ្នកទាំងពីរមានភារៈយ៉ាងណាទៀត សាធុទានជ្រាបជម្រាបដោយសង្ខេបបែបខ្លីទៅចុកខ្ញុំបាទហ្នឹងគឺថាមានការបង្កប់រាប់ជាអំពីប្រអិនឲ្យនាំរបស់មានលក្ខហ្នឹងហោះហោមសារស្វែងរកអ្នកដែលមានភពមានវាសនារៀបការក្នុងថ្ងៃនេះទានប្រោស សាធុចត្តារោធម្មាវត្ថន្តោពោទាំងឡាយ4សូមឲ្យព្រះអង្គជួយប្រសិទ្ធិប្រោះព្រំដល់កូនប្រុសកូនស្រីឥឡូវនេះនិស័យខ្ពស់ណាស់លោកបានហែហោមអមដំណើរគ្រឿងបរិខាទឹកចុះមកដល់ទីនេះសំដៅរកដុំវិបាឥឡូវខ្ញុំបាទសូមសួរថាតើរបស់អស់ទាំងនេះបើសិនជាកាត់កោដល់កូនប្រុសកូនស្រីប្រសិទ្ធភាពយ៉ាងណាខ្លះទៀត សាធុទានជ្រាបជម្រាបលោកព្រឹទ្ធាចារ្យវោហានិងជាអ្នកមានបញ្ញាដ៏វៀងវៃផងយើងខ្ញុំបានព្រះរាជបញ្ជាពីប្រអិនប្រអិនមានព្រះរាជអង្គខាថារបស់ទាំងអស់នេះបើយកទៅកាត់កោកេសាកេសីកូនប្រុសចម្រើនសុខសួស្តីនឹងគឺថាទី1កន្ត្រៃនឹងក្រាស់បើកាត់សិតទៅដាច់អស់ឧបទ្រពចង្រៃទាំងឡាយទាំងពួងហើយលុតលើករាសីល្អូចដល់ដោយផ្ការីកជែកទុំខ្មុំពេញលំអងក្រងពេញកសោមរមពេញទឹកអ្នកតូចរលឹកអ្នកធំអាល័យឲ្យពរឲ្យជ័យទេពទិសទាំង8បីបាច់ថែរក្សាពរ4ប្រការអាយុវណ្ណៈសុខៈនិងពលៈមិនមានអ្វីជាសៅមងឡើយអងចាប់ពីថ្ងៃនេះលំដាប់តរៀងទៅសូមទានជ្រាប ជ័យយោសុខោលាភោ សាធុមានជ័យ លៀបជ័យបានចូលមកដល់ក្នុងភូមិគ្រឹះរបស់លោកវិបាលតូចធំម្ដំរៀមច្បងផងទាំងឡាយហើយចឹងសូមអ្នកទាំងពីរយើងខ្ញុំជាជាអ្នកទាំងពីរហើយសូមចូលទៅជួបលោកសម័យស្រីប្រគុណ សាធុអរគុណច្រើនទានម្ចាស់ បាទសូមលើកហាត់ឡើងគិរវៈគោរពចំពោះលោកមេបាធំទាំង4សូមលើកនៅរបស់មានលក្ខនេះជូនលោកប្រាការលោកប៉ាត្រកែងដៃអ្នកម៉ាក់ទេណាទទួលសិនទទួលសិនបាទទទួលរបស់មានលក្ខសិនទេធូបអូចអាចងាកប្រឆិតទៅរកកាមេរ៉ាបន្តិចជាងថតស្អាតផងទេអរគុណទទួលចុះរបស់នេះគឺប្អិនផ្ញើយកមកចងដៃអត់លោកអត់ដូរអីទេតែលោកមិនបានលោកគិតគូបាទឲ្យសហុយសដាទៅវិញសូមហេងហេងទេណាហេងហេងហែហោចំណូលចូលរហូតខ្ញុំបាទមិនទៅគុកគៀទាអីទេអានេះសទ្ធារបស់លោកទេរឿងអាំងប៉ាវនេះទៀនជ្រាបលោកឲ្យក៏ឲ្យបើលោកមិនឲ្យក៏ខ្ញុំមិនងើបដែរកូនប្រុសទៀតទេបាទដាក់ក្រាស់កន្ត្រៃនឹងទៅអប់ទៅទាញកញ្ចក់លូបតាមប្រឡោះកដាលកូនទាំងពីរឆ្លោះណាឲ្យឃើញមិត្តឃើញសត្រូវឲ្យឃើញសេរីសួស្តីបាទដាក់កញ្ចក់ឲ្យឈរសុំឈរអមទៅណាគុណជើងចេញតាមនោះអ្នកម៉ាក់កាន់ដបទឹកអប់កាត់ឲ្យកូនស្រីមុនទៀតប៉ាអ្នកកាត់ម៉ាក់អ្នកប្រុសព្រំសារកាកែអើយសារកាអកែកើតសារិកាកូនប្រុសទៀតកែអើយសារិកាសូមដាក់ដបទឹកអប់ក្រាស់កន្ត្រៃទាញកញ្ចក់បងអើយបាទទាញកញ្ចក់ប៉ាលូកចំប្រឡោះកដាលឲ្យកូនបានឆ្លោះឲ្យដឹងថាមានសេរីសួស្តីរួចហើយដាក់កញ្ចក់លើជើងទាញម៉ាក់ឈរអមកូនស្រីប៉ាឈរអមកូនប្រុសកែកើតគុណមើជើងថ្មិញយ៉ាងបាទសូមចេញទៅខាងស្ដាំហើយសូមជួយតបតវិញបាទសូមសូមប៉ាដើរមុខវិញប៉ាដើរមុខបាទយើងចូលទៅត្រូវប្លង់តែម្ដង សំពដែលជះរុងរឿងអរិស័យសូមសុខ សូមសុខអើយអសួស្ដីសូមសុខអើយសួស្ដីអណាថ្លៃអើយសូមជ័យមង្គលអេមេទឹកអើយអក្បែរបងអោទឹកពាំងអើយពាយអើយងូតទឹកអើយក្បែរបងក្បងអីទឹកអើយក្បងទឹកអើយលៀងកណងលុបលៀងអភៈត្រាអត់ណាក្បងទឹកអើយលៀងកណងអត់ណាសូមសុខផាសូមឲ្យទឹកឲ្យត្រត់ចិនដាទេព្រះអនាទេព្រះកាយលបាក់សាអរិយអ្នកតាជួយថែកូនប្រុសគឺស្រីអណាណាថ្លៃយើអរិយអ្នកតាថែរក្សាកូនប្រុសស្រីអណែតកាយាយទឹកតឡាងអើយឆ្លោះឃើញអបាតដីអណែតកាយាយអទឹកតឡាងអើយឆ្លោះឃើញអណាណាណាថ្លៃដល់កូនឯស្រីប្រុសគឺ ភិសាអត្តលទ្ធាសុគតារលហាពុទ្ធសាសនីអរោគាសុគតាហោហៈសាសពេញតិភិអ្នកទាំងឡាយទាំងបរោះទាំងស្ត្រីនោះចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងពុទ្ធសាសនាចូលកុំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងញាតិទាំងឡាយគ្រប់គ្នា។